សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នាំស្ទិនអប្របយើងខ្ញុំថ្ងៃនេះនឹងធ្វើការលើកឡើងយុពរមានដែលតេតងទៅនឹងគ្រប់ត្រួតពេញទំហឹងតែម្ដងតើបងប្អូនគ្រប់ត្រួតដែរឬទេបើប្រើស្លឹកឈូកនិងស្លឹកចេកដាក់បាយចំនួនប្រអប់ស្នោទៅវិញបាទយើងឃើញថាមនុស្សយើងភាគច្រើនសប្ដងថ្ងៃនេះគឺប្រើប្រាស់នៅថងផ្លាស្ទិកនិងប្រអប់ស្នោដើម្បីវេចខ្ចប់អាហារឬក៏នំចំណីបាទជាហេតុដែលធ្វើឲ្យ ប៉ះពាល់ទៅដល់បរិស្ថាននិងសុខភាពរបស់យើងយ៉ាងច្រើនជាពិសេសគឺបំពុលបរិស្ថានតែម្ដងស្រាប់តែពេលថ្មីៗនេះយើងឃើញថាតាមរយៈការបង្ហោះសារមួយនៅក្នុងបណ្ដាញសង្គម Facebook នៅក្នុងបណ្ដាញសង្គម Facebook នោះគឺបានបង្ហោះសារថាប្រើស្លឹកឈូកដាក់បាយជំនួសប្រអប់ស្នោប្រសិនបើគ្រប់គ្រងជួយសារមួយមកបងប្អូនទាំងអស់គ្នាហើយក្រោយមកក៏ធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងចូលរួមបញ្ចេញយោបល់មតិរៀងរៀងខ្លួនទោះបីជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាការបំផុសគំនិតមួយធ្វើឲ្យអ្នកប្រើប្រាស់មានការចាប់អារម្មណ៍តែប៉ុណ្ណោះ បាទនៅក្នុងនេះគឺយើងឃើញថាគឺជាចំណុចល្អមែនតើបាទប្រិមិត្តហើយប្រិមិត្តយល់យ៉ាងណាដែរបើសិនជាខ្មែររបស់យើងនាំគ្នាប្រើនៅស្លឹកចេកឬក៏ស្លឹកឈូកដើម្បីជំនួសការប្រើប្រាស់ថង់ផ្លាស្ទិកប្រអប់ស្នោអីចឹងណាបាទខ្ញុំគិតថានេះគឺជាចំណុចល្អមែនតើបាទចំណុចល្អដែលវាអាចធ្វើឲ្យបរិស្ថានរបស់យើងវាស្អាត បាទកុំឲ្យបំពុលបរិស្ថានរបស់យើងណាពីព្រោះថាអ្នកប្រើប្រាស់ខ្ញុំឃើញថាភាគច្រើនប្រើប្រាស់ហើយមិនយកអាប្អប់ស្នោឬក៏ថងហ្នឹងយកទៅបោះចោលហើយបាទហើយប្អប់ថងឬក៏ប្អប់ស្នោហ្នឹងគឺមិនងាយរលាយទេត្រូវភ្លៀងត្រូវទឹកត្រូវថ្ងៃគឺអត់ងាយរលាយទេក៏ប៉ុន្តែបើសិនជាស្លឹកឈូកណាពេលដែលយើងប្រើហើយយើងបោះចោលយើងខ្ចប់អីទៅទៅវារលាយវាខ្លាំងទៅជាជីវិញ បាទអានឹងវាជាចំណែកមួយជួយទៅដល់បរិស្ថានរបស់យើងហើយមួយទៀតគឺវាមិនប៉ះពាល់ទៅដល់សុខភាពយើងទៀតក៏ប៉ុន្តែនៅពេលដែលយើងប្រើប្រអប់ស្នោឬក៏ថង់ផ្លាស្ទិកបាទដាក់របស់ក្តៅទៀតគឺវាចេញអាជាតិគីមីបាទចេញជាតិគីមីវាប៉ះពាល់ទៅដល់សុខភាពយើងដែរណាបាទខ្ញុំឃើញថាអ្នកលក់ម្ហូបអ្នកលក់បាយគឺគាត់តែងតែវេចខ្ចប់ដោយដាក់ប្រអប់ស្នោឬក៏ថង់ផ្លាស្ទិកបាទដូចជាសម្លកណ្ហើខ្ញុំឃើញណាបាទអានឹង អ្វីដែលខ្ញុំបានឃើញនៅក្នុងសង្គមយើងតែម្ដងបាទគឺគាត់ប្រើថងស្មោងយើងនឹងដាក់សម្លក្តៅៗណាបាទហាថងស្មោងដាក់សម្លក្តៅគឺអត់វាអត់មានធ្លុះមានអីទេប៉ុន្តែវាចេញជាតិគីមីនៅក្នុងនឹងវាធ្វើឲ្យម្ហូបអាហាររបស់យើងដែលមានគុណភាពរយភាយរយនោះវាធ្លាក់ចុះហើយវាមានជាតិពុលនៅក្នុងនោះទៀតបាទវាអាចមានជាតិគីមីចូលទៅក្នុងអាហាររបស់យើងទៀត បាទនេះគឺជាចំណុចមួយដែលជាបញ្ហាដែលប៉ះពាល់ទៅដល់សុខភាពរបស់យើងហើយវាជាចំណុចមួយទៀតដែលប៉ះពាល់ទៅដល់បរិស្ថាននៅពេលដែលយើងហូបហើយយើងបោះចោលវានោះបាទអញ្ចឹងបើសិនជាបងប្អូនប្រជាពលរដ្ឋយើងបានយល់ដឹងហើយងាកមកប្រើប្រាស់នៅរបស់ធម្មជាតិរបស់យើងវិញដូចជាស្លឹកចេករឺក៏ស្លឹកឈូកបាទជំនួសអាកាសធាតុប្រែប្រួលថង់ផ្លាស្ទិកក៏ដូចជាការប្រើប្រាស់ប្រអប់ស្នោឯហ្នឹងវាជាចំណុចមួយដែលចូលរួមជួយទៅដល់សុខភា
ខ្ញុំសូមជម្រាបលា